សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រៀនជំនាញការផលិតវីដេអូឬក៏វីដេអូ production ហើយជំនាញទី2គឺជំនាញកាត់តវីដេអូគេហៅថាវីដេអូ editing ហើយជំនាញទី3គឺជំនាញ design creative design ឬក៏ designer ដើម្បីខ្លាយខ្លួនទៅជាអ្នក design មួយរូបអាជីពយើងហៅថាជំនាញ design ហើយជំនាញទី4គឺការថតឬក៏កាមេរ៉ាមែនហ្នឹងហើយជំនាញទី5របស់យើងហ្នឹងគឺការផ្សព្វផ្សាយអនឡាញឬក៏ហៅថា digital marketing ណាប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងការសិក្សាទៅលើ5ជំនាញនេះបងប្អូនអាចទាក់ទងនៅលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះបាទហើយសម្រាប់ការសិក្សាចោះឈ្មោះចូលរៀនគឺយើងចោះឈ្មោះចូលរៀនរៀងរាល់ថ្ងៃបាទវគ្គរបស់យើងមានពេលថ្ងៃពេលព្រឹកពេលរសៀលពេលយប់ហើយនឹងមានវគ្គសៅរ៍អាទិត្យបាទហើយចោះឈ្មោះថ្ងៃនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 20% តែម្ដងបាទសម្រាប់បងប្អូនដែលចង់ចោះឈ្មោះចូលរៀនជំនាញកាត់តវីដេអូហើយនឹង design បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ0952005508ហើយសម្រាប់ប្រព័ន្ធ Smart គឺ0167488168ហើយសម្រាប់ប្រព័ន្ធ Smartphone គឺ0312487474ហើយប្រព័ន្ធ Cell ឬក៏ Yes អាចទំនាក់ទំនងតាមលេខទូរស័ព្ទ